ជម្រាបសួរប្រិមិត្តទូរទស្សន៍ជនទាំងអស់ជាទីគោរពនិងជាទីមេត្រីកម្មវិធី TMN Hot New Online ថ្ងៃនេះកម្មវិធីយើងខ្ញុំមានសេចក្តីសោមនស្សរីករាយនិងពំនាំមកជូនអស់លោកលោកស្រីនៅព័ត៌មានតកតងនិងព័ត៌មានសេដ្ឋកិច្ចពាណិជ្ជកម្មក៏ដូចជាជំនួយផ្សេងផ្សេងជាច្រើនអញ្ចឹងព័ត៌មានសេដ្ឋកិច្ចថ្ងៃនេះយើងនឹងនាំគ្នាទៅសិក្សាឬក៏ស្វែងយល់អំពីវិស័យអាហារដ្ឋានភោជនីយដ្ឋានក៏ដូចជា Sky Bar បាទយើងដឹងហើយថាប្រទេសកម្ពុជាយើងសប្តាហ៍នេះមានការរីកចម្រើនគួរឲ្យកត់សម្គាល់ហើយតកតងជីវភាពរបស់ប្រជាពលរដ្ឋក៏មានការកើនឡើងទៅតាមនឹងដែរតកតងវិស័យការវិសាអាហារផ្សេងផ្សេងពួកគាត់មានការចាប់អារម្មណ៍ក៏ដូចជាមានចំណង់ចំណូលចិត្តដើម្បីស្វែងរកទីកន្លែងល្អល្អអាហារដ្ឋានឆ្ងាញ់ឆ្ងាញ់ទៅតាមកម្រិតជីវភាពក៏ទៅតាមចំណង់ចំណូលចិត្តរបស់គាត់បាទកិច្ចសម្ភាសឬក៏កិច្ចសន្ទនាថ្ងៃនេះរបស់ពួកយើងនឹងនាំអស់លោកអ្នកទៅស្វែងយល់ក៏ដូចជាតាមដានទៅនឹងអាហារដ្ឋានក៏ដូចជា Sky Bar ដែលជាកន្លែងដែលឆ្ងាញ់ហើយមានកំពុងតែមានភាពបីល្បាញនៅកណ្ដាលទីក្រុងភ្នំពេញតែម្ដងបាទខ្ញុំសូមជម្រាបសួរលោកសុផលបាទបាទជម្រាបសួរទស្សនិកជនទាំងអស់ជាទីមេត្រីខ្ញុំសូមជម្រាបថាលោកឈិនសុផលដែលកំពុងតែនៅខាងស្ដាំដៃខ្ញុំនេះគាត់គឺជានាយកប្រណិប័ត CEO នៅ Angel Sky Bar បាទហើយលោកក៏ជាគ្រូបង្គោលថ្នាក់ជាតិនិងបដិសណ្ឋារកិច្ចមហោឆានិងភេសជ្ជៈផងដែរបាទថ្ងៃនេះលោកសុផលនឹងចូលមកនាំនៅព័ត៌មានល្អល្អតកតងនឹងវិស័យអាហារនិងភោជនីយដ្ឋានចែកជូនរំលែកទៅដល់ប្រិមិត្តទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីបាទអស់លោកលោកស្រីដឹងហើយថាកម្មវិធីដែលពួកយើងកំពុងតែផ្សាយនេះគឺជាផ្សាយផ្ទាល់តកតងទៅនឹងព័ត៌មានពិសេសហើយបើសិនជាមានការឆ្កាំឆ្កងទៅណាក៏សូមអធិស្ឋានទុកជាមុនបាទបាទប៉ុន្តែលោកឈិនសុផលឬថានៅក្នុងអាហារដ្ឋានរបស់លោកគឺលោកមានពីរបាទតកតងទី1តកតងនឹងលតឆាដែលលតឆាឆ្ងាញ់នៅក្នុងកណ្ដាលក្រុងតែម្ដងបាទហើយទី2តកតងនឹង Angel Sky Bar បាទអញ្ចឹងជាទី1ខ្ញុំសូមលើកយកតកតងទៅនឹងលតឆាឆ្ងាញ់បាទប្រិមិត្តទស្សនិកជនថាតើលតឆាឆ្ងាញ់នោះមានអាហារយ៉ាងណាលោកសុផលគាត់នឹងជម្រាបជូនតែមុននឹងនេះខ្ញុំសូមបញ្ជាក់តកតងនឹងអាស៊ីឋានដែលលតឆាឆ្ងាញ់កំពុងតែមានទីតាំងនៅហើយកំពុងតែបម្រើសេវាកម្មជូនដល់ប្រជាពលរដ្ឋទាំងអស់គ្នាបាទខ្ញុំសូមជម្រាបថាទីតាំងលតឆាឆ្ងាញ់នោះគឺមាននៅអាស៊ីឋាននៅផ្ទះលេខ19សេដេផ្លូវ209សង្កាត់ទួលស្វាយព្រៃ2ខណ្ឌចំការមនរាជធានីភ្នំពេញបាទបើតាមមិនច្រឡំទេគឺម្ដុំអាងទឹកដែរលោកសុផលណាបាទហើយបើសិនយើងធ្វើដំណើរទៅដូចជាមានសាលាបែលធីយើងមកតាមផ្លូវផ្សារដំកោបាទបាទលើផ្លូវមនីរ៉េតបាទដល់សាលាបែលធីយើងបាត់ស្ដាំបាទអរគុណលោកសុផលបាទទីតាំងដែលលោកសុផលបានបញ្ជាក់មិញហើយគឺងាយស្រួលរកទេបងប្អូនហើយអាចទៅតំណាក់តំណងតាមលេខទូរស័ព្ទក៏បានដែរបាទលេខទូរស័ព្ទគឺមានចំនួន2ខ្សែទី1 098 72 33 36ហើយមួយទៀត012 98 97និង31បាទលោកសុផលតើតើនឹងអាហារដ្ឋានលតឆានៅអូឡ িম ពិកនោះតើមានសេវាខ្លះដែរលោកសូមលោកបាទបាទជម្រាបសួរទៅអ្នកជំនន់តែខ្ញុំជានាយកប្រតិបត្តិនៅក្នុងភោជនីយដ្ឋានអាហារដ្ឋានមួយកន្លែងដែលខ្ញុំតែងតម្រូវកម្មពីមហូបខ្មែរយើងនៅក្នុងស្រុកបាទបាទនៅក្នុងនោះគឺយើងជ្រើសរើសយកលតឆាឆ្ងាញ់បាទឈ្មោះផងគឺលតឆាឆ្ងាញ់អូឡ িম ពិកបាទបាទហើយនៅក្នុងនោះគឺយើង focus ទៅលើលតឆាផងហើយនឹងអាហារថ្ងៃត្រង់ផងអូបាទបាទដោយថាលតឆាយើងថាវាជាអាហារមួយដែលគេថាអាហារសុខភាពបាទវា healthy food មួយដែរនៅក្នុងនឹងហើយហើយក៏ជាតំណាងគេថាអាហារក្នុងស្រុកបាទនេះថាជាអាហារ culture ខ្មែរផងយើងបាទយើងលើកតម្កើងហើយនៅក្នុងយើងការដែលយើងបើកនឹងគឺបាទនេះថាយើងបើកតាំងពីម៉ោងអាហារថ្ងៃត្រង់ទៅបាទបាទអាហារថ្ងៃត្រង់ទៅបាទអាហារថ្ងៃត្រង់គឺខ្ញុំបើករហូតទៅដល់ម៉ោង8យប់បាទនេះថាខ្ញុំបើកពីម៉ោង9ដល់ម៉ោង8យប់បាទតើអាហារថ្ងៃត្រង់ទាំងលតឆាទាំងអាហារថ្ងៃត្រង់យើងបើកទាំងពីរហ្នឹងបាទ
ប៉ុន្តែជាបឋមខ្ញុំក៏ណែនាំអំពីគេថាអាហារសុខភាពហ្នឹងបាទហើយនឹងក៏មានភេសជ្ជៈសុខភាពដែរនៅកន្លែងខ្ញុំបាទលតឆាយើងមានច្រើនប្រភេទបាទយើងមានតាំងពីលតឆាពិសេសលតឆាសាច់គោលតឆាគ្រឿងសមុទ្រលតឆាពងទាលតឆាប៉ាតេអញ្ចឹងណាបងបាទយើងមានលតឆាបន្លែទៀតអូលតឆាបន្លែបាទសម្រាប់អ្នកអត់ញ៉ាំសាច់ចឹងយើងអាចសាច់យើងអាចបានបាទបាទប្រិមត្តបាទមានលតឆាហើយបន្តមកទៀតយើងក៏មានគេហៅថាភេសជ្ជៈសុខភាពដែរបាទបាទដូចជាផ្លែផាសិនកាឡុកហើយជាពិសេសនៅកន្លែងខ្ញុំនោះមានជីរាជីជាក្រាញ់ហ្នឹងបងបាទជីក្រាញ់ក្រាញ់ហ្នឹងបាទដើម្បីបើក្មេងក្មេងវិញគាត់យកទៅញ៉ាំក្តៅខ្លួនអីហ្នឹងវាជួយកាត់ជួយកាត់បន្ថយកម្ដៅហ្នឹងបានថាអាហារសុខភាពដែរនេះយើងនៅពីក្មេងក្មេងតែញ៉ាំណាបុកលាយជាមួយទឹកដូងមួយអីចឹងណាបងបាទពិសេសណាប្រិយមិត្តគឺថាមានអាហារជាតិក្រាញ់ទៀតបាទយើងមានទៅធ្វើឲ្យយើងជាក់ខ្លួនអញ្ចឹងឡើយណាបើសិនជាក្មេងគាត់ដូចថាអត់ស្រួលខ្លួនឬក៏មនុស្សចាស់ក៏ដោយបាទគាត់ទៅពិសារលតឆានៅកន្លែងលោកដែលមានទីតាំងនៅចិត្តដែលខ្ញុំពួកខ្ញុំបានរៀបរាប់ជូនមិញហ្នឹងអញ្ចឹងសុខភាពក្រាញ់ហ្នឹងគឺបានជួយដល់សុខភាពបាទដូចបញ្ចុះកម្ដៅជាដើមបញ្ចុះកម្ដៅជាដើមបាទបាននិយាយពីវិធីពីមុនមកយើងនៅស្រុកស្រែយើងមិនសូវមានពេទ្យអីណាបាទយើងចង់ចាស់ចាស់គាត់តែធ្វើឲ្យញ៉ាំអញ្ចឹងណាលាយមួយទឹកដូងហើយបុកលាយមួយទឹកដូងបាទអញ្ចឹងបានន័យថាអាហារមួយហ្នឹងទាំងអាហារទាំងភេសជ្ជៈហ្នឹងគឺបាទពួកខ្ញុំហ្នឹងគឺ focus បាទបាទទៅលើជូនអតិថិជនដែលគាត់ចង់មានសុខភាពល្អហើយមានអនាម័យនៅកន្លែងខ្ញុំខ្ញុំបានន័យថាយើងមានអនាម័យហើយយើងឆានៅខាងមុខហើយយើងរៀបចំនៅខាងមុខមើលទៅវាគួរឲ្យមានភាពតាក់ទាញយើងអត់មានឆាលាក់លៀមអីនៅខាងក្នុងទេគឺយើងមើលទៅបដោតទៅលើនឹងមុខហាងនឹងតែម្ដងបាទអរគុណដល់លោកសុផលអញ្ចឹងតាក់ទងអនាម័យដូចលោកលើកឡើងមិញអញ្ចឹងអនាម័យហ្នឹងតើមានកម្រិតរបៀបម៉េចបាទដែលធ្វើទស្សនវិជ្ជាឬក៏ថាអ្នកចាំហាងដែលលោកចូលចិត្តហ្នឹងគាត់ធ្វើមានការជិះធ្វើគាត់នឹងគឺតែមានការជិះជាក់ទៅលើហាងលោកឆារបស់លោកបាទបាទសម្រាប់អនាម័យវិញបាននេះថាគឺពួកខ្ញុំដែលបើកហ្នឹងបាននេះថាខ្ញុំចូលរួមឆ្លងកាត់ការបដិបដាលពីវិជាជីវៈផ្នែកម្ហូបអាហារនិងភេសជ្ជៈហ្នឹងគឺបាននេះថាខ្ញុំរៀនពីអនាម័យហើយនៅមួយទៀតពួកខ្ញុំស្អាមានបទពិសោធន៍ចាប់ពី25ឆ្នាំឡើងបូបាទនៅក្នុងវិស័យហ្នឹងហើយខ្ញុំទៅបើកនេះបាននេះថាខ្ញុំមានដៃគូគាត់ខ្ញុំប៉ុន្តែដៃគូខ្ញុំក៏បានចូលរួមរៀនជាមួយខ្ញុំដែរបាទគាត់នៅក្នុងវិស័យផ្សេងមែនក៏ប៉ុន្តែសប្ដាហ៍គាត់មកចូលរួមរៀននៅក្នុងវិស័យជាមួយខ្ញុំហើយខ្ញុំយ៉ាយើងរស់ស៊ីជាមួយគ្នាត្រូវឲ្យចេះកាយការងារនឹងទាំងអស់គ្នាអញ្ចឹងឲ្យមិត្តភក្តិខ្ញុំក៏គាត់តែជាយើងអូបាទបាទអញ្ចឹងបាននិយាយថាយើងដើរទៅទន្ទឹមគ្នាហើយអតិថិជនតែងតែគ្រប់គ្រងនៅកន្លែងខ្ញុំទី1អាហារឆ្ងាញ់ហើយមានអនាម័យគាត់មិនដែលមានពីបរិរុះអីទេឬក៏អីទេហើយណាមួយគឺខ្ញុំបានបង្រៀនទៅចុងភៅនោះច្បាស់លាស់បាទដូចលោកសុផលក៏ត្រូវបានបញ្ជាក់ដែរនៅក្នុងទូរនីតិរបស់គាត់គាត់ជាគ្រូបង្គោលផ្នែកបដិសណ្ឋារកិច្ចផ្នែកហូបអាហារនិងភេសជ្ជៈបាទអញ្ចឹងប្រិយមិត្តដើម្បីសុខភាពដោយលោកបាទសុផលបានបញ្ជាក់អញ្ចឹងគឺអាហារនេះគឺលោកផ្ដោតសំខាន់បំផុតដែរទៅលើអនាម័យអញ្ចឹងអនាម័យនេះគឺសំខាន់ណាស់អញ្ចឹងប្រិមិត្តបើសិនជាមានការចង់ពិសារអាហារពិសេសលោកសាឆ្ងាញ់នៅអូឡ িম্প ិកហ្នឹងសូមកុំរំលងអាហារដ្ឋានរបស់លោកពីព្រោះលោកបានប្រសាសន៍ហើយថាតកតងនឹងអនាម័យគឺលោកផ្ដោតសំខាន់ជាអតិភិបតែម្ដងបាទលោកស្គាល់អញ្ចឹងតើរយៈពេលនៅលោកឆាហ្នឹងតើបើករយៈពេលប្រហែលដែរហើយលោកបាទបាទសម្រាប់ការធ្វើប្រតិបត្តិការនឹងគឺយើងបានបើកលតឆាមឆ្ងាញ់អូឡ িম ពិកនឹងគឺចំនួន2ឆ្នាំជាងហើយពី2ឆ្នាំបាទយើង2ឆ្នាំជាងហើយប៉ុន្តែយើងក៏បានបង្រឹងសេវាកម្មនិងគុណភាពផងយើងនឹងក៏មានកំណើនអញ្ចឹងយើងក៏ធ្វើការបង្រីកវិធមអញ្ចឹងណាហើយនឹងមានគុណភាពឲ្យបានប្រសើរឡើងហើយយើងលើកផ្លាកធំធំអញ្ចឹងណាបាទពីមុនមកខ្ញុំអត់ទាន់បានលើកផ្លាកទេតែឥឡូវខ្ញុំបានលើកផ្លាកធំហើយមានទទួលស្គាល់អំពីអតិថិជនហើយក៏យើងមាន page Facebook យើងក៏ការ comment ផងគាត់ល្អល្អបាទហើយត្រឡប់ពីលតឆាមកវិញក៏យើងមានអាហារថ្ងៃត្រង់មកដែរអូបាទអាហារថ្ងៃត្រង់បាទអាហារថ្ងៃត្រង់ហ្នឹងគឺម្ហូបខ្មែរសុទ្ធមកម្ហូបខ្មែរអាហ្នឹងនិយាយថាយើងមានទឹកគ្រឿងយើងមានតាំងពីសឡមជូបែបសៀមរាបសឡមជូយើងអីចឹងណាបាទកោបាទសឡកោក៏មានដែរបាទយល់រំបែបខ្មែរយើងនឹងអាចទទួលបានបាទអរលោកស្រីដែលតែងតែទស្សនានៅ TNM អនឡាញនឹងអាចនឹងឃើញ
bà ប្រសិនបើជាទៅទីនោះក៏នឹងមានម្ហូបប្លែកប្លែកជារៀងរាល់ថ្ងៃហើយខ្ញុំតែងតែផ្លាស់ប្ដូរប៉ុន្តែខ្ញុំមានមុខម្ហូបតែក្នុងមួយថ្ងៃខ្ញុំមានមុខម្ហូបដែលខ្ញុំធ្វើស្រាប់ណាបាទតម្លៃតែ6,000អីទេប៉ុន្តែគាត់ថាខ្ញុំផ្លាស់ប្ដូរបាទខ្ញុំផ្លាស់ប្ដូររាល់ថ្ងៃបាទមុខម្ហូបបាទហើយបើថាម្ហូបកំងតែ8,000នេះបាទបាទនៅក្នុងម្ហូបកំងហ្នឹងយើងមានម្ហូបខ្មែរខ្មែរយើងមានតុងយ៉ាវយើងមានកកោយើងមានលុកឡាក់អញ្ចឹងមានលាយគ្នាអញ្ចឹងណាបាទបាទអញ្ចឹងបាទនេះថាសប្តាហ៍ថ្ងៃនេះខ្ញុំមានកំណើនច្រើនបាទតកតងនឹងអតិជនចំនួនហើយទទួលស្គាល់នូវគុណភាពនិងសេវាកម្មរបស់ខ្ញុំជាពិសេសម្ហូបដែលមានរសជាតិឆ្ងាញ់បាទតម្លៃសមរម្យតម្លៃសមរម្យហើយបើល្អហើយមានសេវាល្អទៀតអនាម័យទៀតបាទពិតជាពិបាករកណាស់បាទបាទពិបាករកណាស់បាទលោកសផលតកតងទៅនឹង promotion មិនថាដូចថាការpromotion អីតើតាហាងនៅលោតឆាគាត់មាន promotion អីមិនដែរបងបាទសម្រាប់លោតឆាខ្ញុំនេះខ្ញុំតែធ្វើបន្ថែមទៀតក៏ថាឲ្យថាលក់ដាច់ទៅអត់មាន promotion អីសោះណាលក់កាន់តែដាច់កាន់តែមាន promotion បាទអញ្ចឹងបានន័យថា promotion របស់ខ្ញុំគាត់ថាងាយងាយទេមិនជាយ៉ាប់អីទេគាត់ថាក្រឡាអតិថិជនទាំងអស់ដែលទៅទីនោះគឺគ្រាន់តែ check in បាទ check in ទៅក្នុង page Facebook របស់ខ្ញុំគឺបានន័យថាគាត់ទទួលបាននៅការចុះពីតែជ្រក់មួយកែវបាទតែជ្រក់មួយកែវបាទតែភាសាយើងនិយាយថា free ជូនណាបាទ free ជូនបានន័យថាភាសាអង់គ្លេសថា offer ជូនទៅណាបាទបានន័យថាយើង free ជូនគាត់តែម្ដងហើយទី2ទៀតយើងក៏មានការដឹកជញ្ជូនដែរបាទអូបាទហើយយើង cooperate ជាមួយញ៉ាំ24អូបាទបាទមានការសហការជាមួយញ៉ាំ24ញ៉ាំ24ទៀតបាទតើការសហការនេះយ៉ាងម៉េចសូមលោកសបល់ជួយបកស្រាយបាទការសហការនេះក៏ខ្ញុំបានធ្វើការសហការជាមួយញ៉ាំ24នោះគឺបានន័យថារាល់ការគេដឹកពីខ្ញុំនោះគឺគេគិតកម្រៃអីជាផ្លូវការជាមួយខ្ញុំហ្នឹងណាបាទបាទខ្ញុំមិនរំលឹកទាំងអស់ទេប៉ុន្តែគាត់ថារាល់ការបងអតិថិជនដែលចង់កំងបាទលតឆាឬក៏មកហូបអីផ្សេងផ្សេងអាចកំងចូលទៅក្នុងពេកញ៉ាំ24ដែលមានលតឆាអូឡាំពិកឆ្ងាញ់នឹងតែម្ដងអញ្ចឹងញ៉ាំ24កំងអីគេអញ្ចឹងញ៉ាំ24គេនឹងទេខ្ញុំអូយល់បាទបាទបាទដោយសារយើងមាន MOU ជាមួយនឹងគ្នាបាទញ៉ាំឧទាហរណ៍ថាខ្ញុំធ្វើការនៅក្រុមហ៊ុនគ្នាខ្ញុំប្រហែលជា10នាក់បាទហើយជាងនៅចិត្តទីតាំងវាចេញចិត្តលោតឆានឹងដែរទេចៃដោនេះខ្ញុំចង់ពិសារអាហារថ្ងៃត្រង់ខ្ញុំពិបាកនៅអอฟហ្វិសមានការងារច្រើនឬក៏មិនចង់ដើរអីចឹងនៅអอฟហ្វិសស្រាប់អញ្ចឹងតើខ្ញុំអាចចូលទៅកំងដើម្បីឲ្យភ្នាក់ងាររបស់លោកសុផលនឹងដឹកជញ្ជូនដល់ទីកន្លែងបានទេបាទតែបាទបាទណាអូបងនិយាយរួមទៅញ៉ាំ24កាត់ធ្វើការនឹងហើយយើងកំពុងត្រៀមក្នុងការធ្វើ corporate ជាមួយនឹងដៃគូផ្សេងផ្សេងទៀតដែលជា deliveryបាទបាទដែលជា company delivery ដែលដឹកជញ្ជូនហ្នឹងគឺយើងមានប្រហែលជា6 7ទៀតតែឥឡូវយើងចងជាមួយនឹង MOU ជាមួយនឹងញ៉ាំ24មុនសិនហើយបន្ទាប់មកដូចជាយើងមាន12ទៀតបាទបាទយើងមាន12ក្រុមហ៊ុនទៀតឥឡូវនេះធម្មតាទេបាទបាទបាទគេដឹកជញ្ជូនគ្រប់ទាំងអស់នៅក្នុងក្រុងបាទអញ្ចឹងប្រិមត្តសកជនអ្វីដែលពិសេសជាងនេះទៅទៀតមិនត្រឹមតែអនាម័យល្អទេថែមទាំងមានសេវាដឹកជញ្ជូនទៀតបាទហើយបើសិនជាអលលស្រីដែលធ្វើការក្រុមហ៊ុនឬអង្គការឬកន្លែងនៃចិត្តនោះអលលស្រីត្រូវការញ៉ាំអាហារបាទភ្នាក់ធនាគារជាដើមបាទត្រូវណាបាទចង់ពិសាអាហារថ្ងៃជាពិសេសបាទពិសាអាហារថ្ងៃជួនកាលពិបាកណាយើងចេញដើរទៅនេះទៅនោះអញ្ចឹងលោកសផលអញ្ចឹងគាត់អាចកំងដូចដែលលោកសផលបានបញ្ជាក់មិញហើយបាទគឺអាចកំងទៅតាម24អញ្ចឹងលោកញ៉ាំ24បាទញ៉ាំ24បាទអរគុណណាស់លោកសផលបាទពិសេសណាស់រំលឹកឡើងវិញថាអាហារប្រធានរបស់លោកសផលគឺមានសេវាមិនត្រឹមតែល្អពិសេសអនាម័យខ្ពស់ទេគឺមានសេវារហ័សទាន់ចិត្តទៀតផងបាទមិនធម្មតាទេគឺ fast ដូច fast food ដែរលោកណាបាទត្រូវប្រាប់មុនណាកុំម៉ងមកឆ្ងាញ់មកស្អាតហើយខ្ចប់ដឹកជូនដល់កន្លែងតែម្ដងបាទបាទ